ម្ចាស់ 10,000 20,000 និយាយទៅអនហ្នឹង 10,000 ណាយកទៅតែពីដុំទីនោះអស់ហ្នឹងតែយើងចាំហូបហូបឡកហ្នឹងអីអនឆ្នាញ់ហ្នឹងចាំបុកឡងថៃស្អីគេអាហ្នឹងអីក្តាមគេដាក់ឡងច្រើនក្តាមប្រៃក្តាមស្អុយស៊ីបុកឡងហ្នឹងអានកុំចង្កត់បុកកុំចង្កត់កាមេរ៉ាក្នុងទៅហ៎ទៅនេះគេកាមេរ៉ាហ្នឹងបងប្រុសបងស្រីនៅឡើយដាក់ចានមកទីបងប្រុសបងច្រើនមកទីទឹកច្រើនទៀតអូតើគាត់ក៏ប្រុសចឹងហីនេះនេះនេះគេបងហើយទៅឯងទៅណែណែបងអត់ការេរកជំនាញនេះក្រៅថែមមួយទៀតហ្នឹង graphic design video អាតាដាក់អីកុំបើអាតោះមកចាំទីមកអត់ចាំទីមកបងអើយបងជីវិតនេះលេចលងច្រើនពេកនេះក្បែរថែមហ្នឹងហើយទៅដល់អីខ្ញុំស្វាយអីទៅហូបពេកណាសាំសាយឆ្នាំទៀតហ៎តោះតាមរួតខ្ញុំឥឡូវនេះមានតម្រូវតែចាំខ្លួនឯងតែឆាជីវិតនឹងយើងខ្លីណាស់មែនតើថាចាំបានអីទៅលឿនទៅចាំទៅតែយើងចង់ហើយជាល្អយើងចង់ហ្នឹងទៅចលៃចឹងហ្នឹងយើងចង់បានបិជើងមួយទៀតនេះខ្ញុំបើជើងអត់ចង់បានបិជើងនឹង3គូគេអត់ដាច់ទៅខ្ញុំនឹងទៅបិជើងឥឡូវបានយូរដាច់ទៅដាច់ទៅគេទៅណាមកឲ្យទៅបាត់ទៅបាត់លេខមើលមកទៅណាបិជើងខ្ញុំអាយស្មាតថាញ៉ែណាគុំទៅពាក់តាអាវទៅប្រភេទកាលហោផេះមកទូមកប៉លទិញទៅប៉លអាវវីដេអូប៉លថោប៉លថោប៉លអាវវីដេអូហ្នឹងហើយអេមើលអត់ថាប្រៃតោមកមកគាត់ចាស់ចាស់ចូលទៅពាក់វិញមកគាត់ឆាត់ឆាត់បានតែបងឆាឆាត់អត់ចូលចិត្តសោះខ្ញុំឃើញអានអីអនណាចិត្តចិត្តលេងសិតអាវគាត់អាវវិញយើងកាត់ធម្មតាចិត្តតែរៀនចិត្តអីយើងទៅឆ្ងល់អាវយកមកទៅសម្រាប់អីចេញយើងចិត្តគេមានដូចគេអត់មានចិត្តដូចយើងទេកាលពីល្អមកគេដាក់ប៉ុណ្ណឹងគេចំណេញ20 30 រៀលគាត់នៅវាមកអ្នកមានលុយពាក់អត់ស្គាល់ថាគេមិនដែរប្រើរបស់ដូចយើងអ្នកធម្មតាទេគាត់ថារបស់តាមបើនេះអាវខ្ញុំយកទៅលុបអីអរិបាក់2ឆ្នាំទៀតចង់ថាគេទិញបាក់2ឆ្នាំមកខ្ញុំតែធ្វើខ្លួនរៀនទី12នេះមកតែការបានតែទៅនឹងផ្អដៃហើយខ្លាំងមកពេកនេះប្រាប់ប៉ាកូនហ្នឹងណាយកបងអាហើយហើយ